បាទបងប្អូនចង់ធ្វើរូបបែបនេះអត់បាទធ្វើរូបបែបនេះបែបនេះអញ្ចឹងបងប្អូនចូលមកជ្រោមមកបងប្អូនណាបាទបាទចូលមកជ្រោមមកបាទបងប្អូនចុចជ្រោមមកហើយបងប្អូនវាយតាមខ្ញុំមកនេះ app មួយនេះហើយបាទបងប្អូនចុចមកបាទវាលោតមកផ្ទាំងមួយនេះមាន logo ពណ៌ខៀវនេះឯងបងប្អូនចុចលើ link មួយនឹងទៀតមកបាទចុចលើមកបាទលោតមកដល់ផ្ទាំងមួយនេះបងប្អូន scroll ឡើងលើបងប្អូនណា scroll ឡើងលើមើលខាងក្រោមបងប្អូនបាទនេះគឺយើងឃើញស៊ុមរូបថតហើយដែលយើងចង់បានហើយអញ្ចឹងបងប្អូនចុចលើស៊ុមរូបថតហ្នឹងមកបាទចុចលើស៊ុមរូបថតហ្នឹងហើយបងប្អូនអឺ scroll ឡើងលើទៀតបាទឃើញទេបាទ scroll ឡើងលើមកបងប្អូនចុចខាងក្រោម logo ហ្នឹងចំណុចពណ៌ខៀវនេះបាទចុចមកហើយបងប្អូនទៅជ្រើសរើសរូបថតមួយមកបាទខ្ញុំយករូបថតមួយនេះមកបាទយករូបថតហើយបងប្អូនចាំបន្តិចបងប្អូនណាបាទបាទនេះលោតចេញមកហើយបងប្អូនណាបាទបងប្អូន scroll ឡើងលើបន្តិចមកដើម្បីយើងអាចសេរីបានបងប្អូនណាសេរីរូបចុះឡើងបានអញ្ចឹងណាបងប្អូនបាទសេរីបានយើងចុច download នេះបាទចុច download ហើយចុចខាងក្រោម download នឹងមួយទៀតបងប្អូនរងចាំបន្តិចបាទហើយយើងចុច download មួយទៀតបងប្អូនណាចុច download មួយទៀតអញ្ចឹងចូលហើយបងប្អូនណាចូលហើយនេះឃើញទេចុច download ខាងក្រោមរូបនឹងមួយទៀតក៏បានដែរបងប្អូនណាបាទហើយយើងមកមើល gallery របស់យើងបាទនេះលោតចេញមកហើយឡើង3រូបឯណោះបាទអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងបងប្អូនណាបាទអរគុណ។